គុណសម្រាប់ការអញ្ជើញមកកម្មផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមាននៅសម្លបែបខ្មែរមកជួគ្រឿងពុះគោដែលមានរសជាតិឆ្ងាញ់ពិសេសណាបងប្អូនចាជាមួយនឹងវិធីចម្អិនដ៏ពិសេសរបស់នាងខ្ញុំគឺវិធីបំបត្តិក្លិននិងវិធីចម្អិនធ្វើឲ្យសាច់ពុះគោរបស់យើងនឹងផុយល្អហើយមានក្លិនឈ្ងុយឆ្ងាញ់ទៀតផងចាប្រសិនបើបងប្អូនទស្សនាវីដេអូជាមួយនាងខ្ញុំដល់ចប់នឹងបានឃើញនៅតិចនិចនិងវិធីសាស្ត្រចម្អិនសម្លមួយមុខនេះណាចាអត់មានរសជាតិឈ្ងុយឆ្ងាញ់ជាពិសេសសាច់របស់យើងគឺផុយល្អទៀតផងណាប៉ុន្តែកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះគឺមានបេះដូងមានសាច់គោនិងមានថ្លើមមកបងប្អូនចាសម្រាប់សាច់ចម្រុះនេះគឺមានទម្ងន់1គីឡូក្រាមចាចានាងខ្ញុំគឺមានសាច់ពុះគោចម្រុះណាបងប្អូនមានច្រើនប្រភេទនេះគឺចំនួនសរុប1គីឡូក្រាមដូចគ្នាសម្រាប់ម្ជូរថ្ងៃនេះវិញគឺនាងខ្ញុំចម្អិនជាមួយនឹងម្ជូរផ្លែក្រសាំងណាដែលមានរសជាតិជូរឆ្ងាញ់ណាបងប្អូនចាសម្រាប់បន្លែវិញគឺនាងខ្ញុំមាននៅត្រកួនណាគឺខ្ចីល្អណាបងប្អូនបើខ្មែរយើងគេហៅថាត្រកួនឆ្លក់ទឹកណាចាគ្រឿងផ្សំផ្សេងទៀតណាបងប្អូនមានដូចជាអំបិលខ្នុរស្ករសចាអំបិលជាមួយនឹងទឹកត្រីចាជាមួយនឹងប្រហុកជាគ្រឿងផ្សំមិនអាចខ្វះបានជាមួយនឹងគល់ស្លឹកគ្រៃចាជាមួយនឹងគ្រឿងផ្សំផ្សេងទៀតដូចជាស្លឹកក្រូចសើចចាជាមួយនឹងរមៀតជាមួយនឹងរំដេងណាបងប្អូនចាជាមួយនឹងម្ទេសហឹរផងដែរចាបន្ទាប់មកក៏មានជាមួយនឹងខ្ទឹមសនិងខ្ទឹមក្រហមចាហើយនឹងជាមួយនឹងម្ទេសម៉ាឡេណាបងប្អូនចាហើយចុងក្រោយនេះគ្រឿងផ្សំពិសេសនោះគឺស្លឹកកន្ទ្រោបចាគ្រឿងផ្សំរបស់នាងខ្ញុំគឺត្រៀមរួចរាល់ហើយបងប្អូនអញ្ចឹងតោះអញ្ជើញមកទស្សនាវិធីចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណាសម្រាប់មុខម្ហូបមួយនេះដំបូងបំផុតគឺយើងត្រូវលាងសម្អាតពុះគោនោះឲ្យបានស្អាតល្អសិនណាបងប្អូនចារួចហើយគឺយើងដាំទឹកឲ្យពុះដើម្បីស្ងោរពុះគោរបស់យើងនេះចាដោយបន្ថែមជាមួយនឹងមានដូចជាគល់ស្លឹកគ្រៃចាជាមួយនឹងរំដេងជាមួយនឹងស្លឹកក្រូចសើចបងប្អូននិងបន្ថែមជាមួយនឹងអំបិលចុងស្លាបព្រាបាយផងដែរដើម្បីឲ្យសាច់របស់យើងនឹងមានជាតិណាចារួចហើយយើងបិទគម្របស្ងោររងាស់ប្រហែលជា15ទៅ20នាទីណាបងប្អូនចាកំឡុងពេលដែលយើងកំពុងតែស្ងោរពុះគោនេះបងប្អូនគឺនាងខ្ញុំចាប់ផ្ដើមរៀបចំគ្រឿងផ្សំផ្សេងៗដើម្បីចម្អិនណាចាដោយនាងខ្ញុំចាប់ផ្ដើមហាន់ជាមួយនឹងគល់ស្លឹកគ្រៃបងប្អូនចាគល់ស្លឹកគ្រៃគឺជួយប្រឆាំងជាមួយនឹងអុកស៊ីតកម្មជួយប្រឆាំងជាមួយនឹងមេរោគជួយប្រឆាំងជាមួយនឹងការរលាកអាចកាត់បន្ថយជំងឺមហារីកជួយឲ្យការរំលាយអាហាររបស់យើងនឹងគឺដំណើរការបានល្អបងប្អូនជួយកាត់បន្ថយសម្ពាធឈាមខ្ពស់ systolic ចានិងអាចជួយគ្រប់គ្រង cholesterol របស់យើងជាពិសេសណាបងប្អូនគឺជួយសម្រកទម្ងន់តែម្ដងចាគល់ស្លឹកគ្រៃគឺមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់សុខភាពរបស់យើងបងប្អូនជាពិសេសនៅពេលដែលបូកផ្សំជាមួយនឹងគ្រឿងផ្សំផ្សេងទៀតចាថ្ងៃនេះគឺនាងខ្ញុំយកគល់ស្លឹកគ្រៃនិងគ្រឿងផ្សំផ្សេងទៀតទៅក្រឡុកជាមួយនឹងម៉ាស៊ីនណាបងប្អូនបន្ទាប់មកគឺយើងយកផ្លែក្រសាំងនេះមកពុះបំបែកជាពីរណាសម្រាប់ផ្លែក្រសាំងនេះនៅពេលដែលយើងយកមកចម្អិនគឺសម្លរបស់យើងមានរសជាតិឆ្ងាញ់ជូរមុតឆ្ងាញ់មែនតើណាបងប្អូនសម្រាប់ដើមក្រសាំងគឺមានអាយុចន្លោះពី5ទៅ10ឆ្នាំបងប្អូនទើបអាចផ្ដល់នៅផ្លែបានណាហើយជាពិសេសទៅទៀតនោះក្នុងមួយឆ្នាំក្រសាំងផ្លែតែម្ដងទេណាបងប្អូនយើងអាចយកសាច់ក្រសាំងហ្នឹងទៅប្រឡាក់ជាមួយនឹងអំបិលហើយយកទៅរក្សាទុកបងប្អូនសម្រាប់បរិភោគបានរាប់ឆ្នាំហើយផ្លែក្រសាំងនេះដែរគឺយើងអាចយកទៅកែច្នៃចម្អិនជាមុខម្ហូបបានច្រើនប្រភេទមែនតើណាក្រសាំងគឺសម្បូរទៅដោយវីតាមីន C មិនចាញ់ផ្លែក្រូចទេណាបងប្អូនក្រសាំងក៏ជួយបំបត្តិអាការៈចេញឈាមតាមជើងធ្មេញយ៉ាងមានប្រសិទ្ធភាពក្រសាំងក៏ជួយដល់សរសៃស្ត្រីដែលឆ្លងទន្លេហើយបងប្អូនដូចជាទាស់សរសៃក្រមគ្រាហើមពោះស្បូនស្រុតនិងផ្ដាសាយជាដើមជួយឲ្យស្បែករបស់យើងនឹងភ្លឺរលោងហើយស្រស់ស្អាតទៀតផង
សម្រាប់ក្រសាំងធម្មតាគឺមានពណ៌សលឿងកាឈូកស្វាយទៅតាមផ្លែចាស់ឬក៏ខ្ចីបងប្អូនសម្រាប់ក្រសាំងពុលគឺមានពណ៌ក្រហមចាគឺយើងហាមយកមកចម្អិនជាដាច់ខាតចាចាស់បុរាណគាត់និយាយថាក្រសាំងពុលគឺបណ្ដាលមកពីមានសត្វពស់ក្រែឬក៏សត្វពស់ពឹសផ្សេងណាឡើងទៅលើដើមក្រសាំងនោះពីព្រោះដើមក្រសាំងគឺដុះនៅតាមវាលស្រែនិងក្នុងព្រៃបងប្អូនចាបន្ទាប់ពីយើងឆ្កឹះរួចហើយគឺយើងយកសាច់ក្រសាំងនេះមកបុកឲ្យបែកគ្រាប់បន្តិចដើម្បីឲ្យចេញជាតិជូរបានល្អចាត្រៀមគ្រឿងផ្សំរួចរាល់ហើយគឺនាងខ្ញុំចាប់ផ្ដើមស្រង់សាច់ពោះគោនេះបងប្អូនទុកឲ្យត្រជាក់បន្តិចយើងស្ងោររងាស់ពោះគោបែបនេះមុនយកទៅស្លធ្វើឲ្យឆ្អិនចាឲ្យផុយ60ទៅ70%ជួយបំបត្តិក្លិនហើយថែមទាំងមានក្លិនឈ្ងុយទៀតផងណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមហាន់សាច់បេះដូងគោវិញម្ដងបងប្អូនសម្រាប់សាច់បេះដូងគោនេះនៅពេលដែលយើងយកមកស្លម្ជូរគ្រឿងគឺមានរសជាតិឆ្ងាញ់មែនតើណាបងប្អូនចាសាច់គោសម្រាប់ស្លម្ជូរគ្រឿងគឺយើងត្រូវយកសាច់ដែលមានលាយខ្លាញ់តិចៗបងប្អូនចាគឺមានរសជាតិឆ្ងាញ់ជាងដែលយើងប្រើសាច់សុទ្ធណាចាហើយសម្រាប់សាច់គោនេះដែរគឺយើងត្រូវហាន់ទទឹងសាច់បងប្អូនទើបផុយល្អចាបន្ទាប់មកគឺនាងខ្ញុំហាន់ថ្លើមវិញម្ដងចាសម្រាប់នាងខ្ញុំបើស្លសម្លម្ជូរគ្រឿងសាច់គោទោះជាមិនមានពោះគោបងប្អូនក៏នាងខ្ញុំលាយសាច់ថ្លើមនិងបេះដូងចាជាមួយគ្នាដែរគឺមានរសជាតិឆ្ងាញ់ជាងយើងស្លសាច់គោតែមួយមុខបងប្អូនចាតាមមានបងប្អូនណាខ្លះស្លសម្លម្ជូរគ្រឿងសាច់គោលាយបែបនេះណាបងប្អូនចាតែប្រសិនបើបងប្អូនមិនធ្លាប់ស្លលាយសាច់បែបនេះអាចសាក់លបងបានណាធានាថាឆ្ងាញ់ពេញចិត្តតែម្ដងណាចាហើយសម្រាប់សាច់ពោះគោរបស់យើងគឺរាងត្រជាក់ហើយដូច្នេះហើយគឺយើងយកមកហាន់ជាចំណិតតូចៗបានណាបងប្អូនចាគឺត្រៀមសាច់រួចរាល់ហើយបងប្អូនទើបនាងខ្ញុំដាក់ឆ្នាំងឲ្យក្តៅចាដោយមិនបានបន្ថែមអ្វីចូលក្នុងឆ្នាំងទេចានៅពេលដែលឆ្នាំងយើងក្តៅហើយគឺនាងខ្ញុំចាក់សាច់ហ្នឹងគឺចូលទាំងអស់តែម្ដងណាចារួចហើយយើងធ្វើការកូរត្រឡប់សាច់របស់យើងនឹងបន្តិចដើម្បីកុំឲ្យជាប់ឆ្នាំងណាបងប្អូនចាបន្ទាប់មកសាច់របស់យើងនឹងចូលចេញទឹកជាម្ខាងនេះបងប្អូនចាដោយសារតែសាច់របស់យើងគឺរាងច្រើនដូច្នេះនាងខ្ញុំកូរត្រឡប់ឲ្យសាច់របស់យើងចេញទឹកបានសព្វចាឥឡូវនេះសាច់របស់យើងគឺចាប់ផ្ដើមចេញទឹកទេណាបងប្អូនចានាងខ្ញុំរងាស់បែបនេះរហូតដល់ទឹកដែលចេញមកនឹងស្ងួតទៅវិញណាបងប្អូនចាខ្ញុំរងាស់បែបនេះទី1គឺជួយបំបត្តិក្លិនគោដែលចេញពីសាច់គោនិងពោះគោបងប្អូនចាទី2នោះគឺជួយធ្វើឲ្យសាច់របស់យើងនឹងគឺឆាប់ផុយល្អហើយមានក្លិនឈ្ងុយទៀតផងចាបន្ទាប់ពីសាច់របស់យើងរៀងរីងទឹកហើយបងប្អូនគឺនាងខ្ញុំដួសសាច់របស់យើងនឹងទុកមួយឡែកសិនណាចានាងខ្ញុំចាប់ផ្ដើមចម្អិនណាបងប្អូនដោយដាក់ឆ្នាំងដាក់ប្រេងឆាឲ្យក្តៅបងប្អូនចាបន្ទាប់មកគឺដាក់ប្រហុកចិញ្ច្រាំចូលឆាជាមួយឲ្យឡើងឈ្ងុយសិនណាបងប្អូនចាសម្រាប់បរិមាណប្រហុកគឺអាស្រ័យទៅលើបងប្អូនចូលចិត្តណាចាបន្ទាប់ពីប្រហុករបស់យើងនឹងគឺមានក្លិនឈ្ងុយហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងគ្រឿងគោសក្រីឆាឲ្យឡើងឈ្ងុយទៀតណាបងប្អូនច
ចាបន្ទាប់មកគឺបន្ថែមជាមួយនឹងក្រសាំងបុកនឹងចូលបន្តិចសិនណាបងប្អូនចារួចហើយគឺយើងចាប់ផ្ដើមកូរគ្រឿងផ្សំរបស់យើងនឹងឲ្យរលាយសព្វចូលគ្នាសិនណាចាសម្រាប់ក្លិនវិញគឺឈ្ងុយពេញផ្ទះតែម្ដងណាចានៅពេលដែលគ្រឿងផ្សំរបស់យើងឈ្ងុយហើយទើបនាងខ្ញុំបន្ថែមសាច់ទេបងប្អូនចូលទាំងអស់តែម្ដងចាបន្តមកគឺបន្ថែមទឹកបងប្អូនឲ្យលិចសាច់ដើម្បីរំងាស់ឲ្យផុយល្អចាឥឡូវនេះទឹកសម្លរបស់នាងខ្ញុំគឺពុះហើយដូច្នេះហើយគឺនាងខ្ញុំចាប់ផ្ដើមបន្ថែមគ្រឿងផ្សំមានទឹកត្រីចំនួន2ស្លាបព្រាបាយចាសម្រាប់អំបិលនាងខ្ញុំដាក់កន្លះស្លាបព្រាបាយសិនចាជាមួយនឹងអំបិលខ្នុរក៏កន្លះស្លាបព្រាបាយសិនដែរជាមួយនឹងស្ករសក៏ដាក់កន្លះមួយស្លាបព្រាបាយដូចគ្នាណាបងប្អូនចាបន្តមកគឺបន្ថែមជាមួយនឹងម្ជូរក្រសាំងចូលណាចារំងាស់ប្រហែលជា15នាទីទៀតដើម្បីឲ្យចេញជាតិជូរនិងសាច់របស់យើងផុយល្អចាភ្លក់ហើយនាងខ្ញុំបន្ថែមអំបិលកន្លះស្លាបព្រាបាយអំបិលខ្នុរកន្លះស្លាបព្រាបាយជាមួយនឹងស្ករសកន្លះស្លាបព្រាបាយបងប្អូនចាសម្រាប់បរិមាណក្រសាំងគឺស្រេចទៅលើទឹកសម្លរបស់យើងណាចាបន្ទាប់ពីភ្លក់រសជាតិឆ្ងាញ់ល្មមហើយគឺយើងបន្ថែមត្រកួនចូលណាចាព្រោះបន្លែត្រកួនណាគឺយើងដាក់ចូលតែបន្តិចឆ្អិនហើយបងប្អូនចាឥឡូវនេះសម្លរបស់នាងខ្ញុំគឺឆ្អិនហើយបងប្អូនបន្ថែមម្ទេសនិងបន្ថែមជាមួយនឹងស្លឹកកន្ទ្រោបចាសម្រាប់ស្លឹកកន្ទ្រោបនេះដែរគឺនាងខ្ញុំយកទៅអាំងឲ្យឡើងក្រៀមហើយឈ្ងុយបងប្អូនសម្រាប់សម្លម្ជូរគ្រឿងយើងអាចប្រើស្លឹកបានច្រើនប្រភេទដូចជាស្លឹកម្រះព្រៅស្លឹកជីនាងវងនិងស្លឹកផ្សេងទៀតណាបងប្អូនទៅតាមតំបន់និងចំណូលចិត្តណាសម្រាប់នាងខ្ញុំគឺនាងខ្ញុំចូលចិត្តស្លឹកកន្ទ្រោបនេះជាងគេបងប្អូនជួយឲ្យសម្លរបស់យើងនឹងគឺមានរសជាតិឆ្ងាញ់ក្លិនឈ្ងុយមែនតើណាចាបងប្អូនគឺយើងអាំងស្លឹកនឹងគឺឲ្យឡើងក្រៀមបែបនេះណាបងប្អូនចាសម្រាប់ក្លិនវិញគឺឈ្ងុយខ្លាំងមែនតើណាចាបន្ទាប់ពីអាំងហើយគឺនាងខ្ញុំយកស្លឹកកន្ទ្រោបនេះមកបេះដាក់ក្នុងសម្លរបស់យើងណាបងប្អូនចារួចរាល់ហើយសម្លម្ជូរគ្រឿងពោះគោឆ្ងាញ់ពិសេសរបស់នាងខ្ញុំថ្ងៃនេះណាចាមានក្លិនឈ្ងុយរសជាតិឆ្ងាញ់មែនតើណាចានាងខ្ញុំធានាថាប្រសិនបើបងប្អូនណាបានចំអិនញ៉ាំហើយប្រកាសជាចង់ញ៉ាំទៀតជាមិនខានទេចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងចាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ